ស្វាគមន៍មកកាន់មេរៀនភាសាចិន ក្នុងមេរៀននេះយើងនឹងរៀនអំពីការសួរនាំនិងការបញ្ជាក់អំពីសញ្ជាតិក្នុងកម្រិតមធ្យមដើម្បីពង្រីកចំណេះដឹងបន្ថែមក្នុងការប្រាស្រ័យទាក់ទង你是哪国人តើអ្នកគឺជាជនជាតិអ្វីនេះគឺជាទម្រង់សំណួរបែបមូលដ្ឋានបំផុតដើម្បីសួរអំពីសញ្ជាតិពាក្យ 哪 មានន័យថាណា និង 国 មានន័យថាប្រទេស 我是柬埔寨人ខ្ញុំគឺជាជនជាតិខ្មែរដើម្បីប្រាប់ពីសញ្ជាតិយើងគ្រាន់តែយកឈ្មោះប្រទេស 柬埔寨 កម្ពុជាបូកបន្ថែមជាមួយពាក្យ 人 មនុស្សនៅពីក្រោយឈ្មោះប្រទេសនោះ你出生在哪个国家តើអ្នកបានកើតនៅក្នុងប្រទេសណាដែរពាក្យ 出生 មានន័យថាកើតសំណួរនេះប្រើសម្រាប់សួររកទីកន្លែងកំណើតពិតប្រាកដរបស់នរណាម្នាក់ក្នុងលក្ខណៈស៊ីជម្រៅជាងមុន你的国籍是什么តើសញ្ជាតិរបស់អ្នកគឺជាអ្វីពាក្យ 国籍 មានន័យថាសញ្ជាតិនេះជាសំណួរបែបផ្លូវការដែលគេច្រើនប្រើនៅក្នុងការបំពេញឯកសារឬការសម្ភាសន៍ការងារ我拥有双重国籍ខ្ញុំមានសញ្ជាតិពីរសញ្ជាតិឌុបពាក្យ 擁有 មានន័យថាមានកាន់កាប់និង 雙重 មានន័យថាពីរជាន់ឬឌុបនេះជាវចស័ព្ទកម្រិតខ្ពស់បន្តិចសម្រាប់ប្រើប្រាស់មេរៀននេះបានបង្ហាញពីរបៀបសួរនិងឆ្លើយអំពីសញ្ជាតិតាមបែបបទផ្សេងៗគ្នា ចាប់ពីកម្រិតសាមញ្ញរហូតដល់ផ្លូវការសូមព្យាយាមរៀនឈ្មោះប្រទេសផ្សេងទៀតទៀតដើម្បីបង្កើនវចស័ព្ទរបស់អ្នកឲ្យកាន់តែប្រសើរ។